ជម្រាបសួរអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះផងដែរនេះអ៊ំពូមីងឃើញគ្រូចខ្ញុំណាពូវត្តសូវស្អាតទេន័យសាតែយើងទុកចោលហើយយើងមិនបានសោចទឹកណាចាគឺផ្លែបែបហ្នឹងណាច្រើនកាន់មែនតាន ចាអ៊ំពូមីងថ្ងៃនេះផងដែរខ្ញុំបានធ្វើដំណើទៅខាងខេត្តកណ្ដាលស្រុកកាធំបងប្អូនហើយការធ្វើដំណើនេះចងាយប្រហែលជាខ្ទង់ចិត្ត40គីឡូណាបងប្អូនហើយដឹងថាខ្ញុំធ្វើដំណើទៅនេះដើម្បីធ្វើអីអត់បងប្អូនចាបន្ទាប់ពីយើងធ្វើដំណើតាមផ្លូវរៀងឆ្ងាយហើយក៏ឃើញលីហានេះដូចតรงតំណងដែរមួយកំប៉ុងតា2500ទេបងប្អូន ហើយលៀសតលេណាបងប្អូនអញ្ចឹងទៅក៏ឲ្យគាត់ធ្វើការដាក់ឲ្យយើងពីកំប៉ុងយកតែញ៉ាំជាមួយបាយកောက်លេអញ្ចឹងណាហើយអុំហ្នឹងក៏គាត់ស្រួលទៀតហើយដាក់ឲ្យក្នុងជ្រុងច្រើនច្រើនតែម្ដងហើយលៀសនេះឆ្ងាញ់ណាបងប្អូនរੂជាតិសាច់លែងផ្អែមហ្មងលេសាលៀសតលេគាត់រាវខ្លួនឯងហើយគាត់ដាក់អបលាហាខ្លួនឯងអញ្ចឹងណាបងប្អូន ចានឹងហ្នឹងហើយបងប្អូននេះបងប្អូនស្គាល់ដើមនេះអត់ដើមនេះគឺជាដើមផ្កាអង្គាសិលដោយសារដើមនេះវានឹងផ្កានៅពេលដែលចូលឆ្នាំចិនណាណាបងប្អូនទាំងអស់គ្នាហើយខ្ញុំធ្វើដំឡូងចម្ងាយ40គីឡូនេះគឺដើម្បីទៅបេះស្លឹកផ្កាហ្នឹងឲ្យអស់ដើម្បីឲ្យវាលាស់ ផ្ការមកអញ្ចឹងណាបងប្អូនហើយដើមនេះរៀងសំណំដែរហ្នឹងណាស្លឹកច្រើនដែរណាគាត់នឹងធ្វើការបេះវាខ្ទង់ចិត្ត2ម៉ោងទៅ맘តែបេះអស់ស្លឹកវាហ្នឹងណាណាបងប្អូនឥឡូវនេះខ្ញុំក៏អត់ចំណាយពេលយូរដែរខ្ញុំមកដល់ព្រុសព្រះព្រុសព្រះបេះស្លឹកហ្នឹងវឹងវឹងឆាប់នឹងអានត្រឡប់មកវិញអញ្ចឹងណាបងប្អូនព្រោះនេះតែខ្ញុំដើះຕົកចោលអញ្ចឹងណាបងប្អូនអញ្ចឹងទៅអត់មានតែគេបេះស្លឹកហ្នឹងឲ្យទេអញ្ចឹងទៅយើងក៏ចោះទៅបេះខ្លួនឯងហើយនិយាយថា all all មែនតែនស្លឹកខ្ញុំបេះឡើងមកបាវណាបងប្អូនស្លឹកឥឡូវនេះខ្ញុំធ្វើការបូតស្លឹកវាឲ្យហើយដើម្បីឲ្យដល់ពេលដែលដល់ថ្ងៃចូលឆ្នាំនឹងគឺផ្កាអង្កេសស្លឹងវានឹងផ្កាឡងច្រើនហ្មងឥឡូវនេះអត់ទាន់ដល់ពេលវេលាទេតែឃើញផ្កាខ្លះខ្លះហ្នឹងណាបងប្អូនចាំមើលបន្តិចទៀតខ្ញុំនឹងថតដល់ពេលដែលខ្ញុំបេះអស់ឲ្យបងប្អូនអរគ្នាមើលហើយអឺ យើតើនៅលើដាំនឹងមានផ្កាណាហើយផ្កាអង្គៀសស្លលខ្ញុំគឺខុសគេណាបងប្អូនពេលដែលយើងដាក់ដាំនឹងយើងដឹងថាមិនទេប៉ុន្តែពេលដែលវាផ្កាចេញមកគឺថាវាមានអាផ្កាក្ហមហងវាមានអាផ្កាលឿងផងអូខេបងប្អូនឥឡូវនេះបន្ទាប់ពីយើងធ្វើការបេះស្លឹកនេះដ៏ហិយពេលទៅជាច្រើនម៉ងមកឥឡូវគឺថាយើងបានបេះស្លឹករួចរាល់ហើយគឺបេះឲ្យទៅជាបែបនេះណាបងប្អូន ពេលដែលបេះបែបនេះហើយដល់ពេលខែ2គឺវាចាប់ផ្ដើមផ្ការឡងពេញដើមតែម្ដងដោយបងប្អូនគ្រប់ឃើញនៅតាមលបងវត្តមហាមន្ត្រីហើយនឹងនៅចិត្ត start olympic បងប្អូនចង្អឹងឃើញគេដាក់លក់កាំងគេសិលឃើញអត់មានស្លឹកទេតើគេបងប្អូនពរិសាសគេបេះស្លឹកវាចោលដើម្បីឲ្យវាចាប់ផ្ដើមផ្ការណាបងប្អូនឥឡូវនេះយើងមកមើលដំណាំជុំវិញផ្ទះដែលយើងទុកចាវឲ្យបានស្រោចទឹកស្រោចអីវាដុះបានប៉ណ្ណេះហើយផ្ការដង្ហាលនេះគឺចាប់ផ្ដើមផ្ការ មានน้ําទៅទៅនិយាយពទៀលនេះល្អខ្លាំងមែនតើបងប្អូនវាពੂੰខ្ពស់ខ្លាំងមែនតើចាឡើយនេះយើងក៏បានធ្វើដំណើរទៅខាងក្រៅផ្ទះរបស់យើងចង់ដឹងថានៅខាងក្រៅផ្ទះហ្នឹងយើងមានអីខ្លះទៀតអញ្ចឹងណាបងប្អូនហ្នឹងហើយដូចក្បាលវីដេអូអញ្ចឹងខ្ញុំបានទៅបេះក្រូចធម្មជាតិដែលបាខ្ញុំគាត់បានដាំហើយក្រូចនេះគឺថាទឹកល្អខ្លាំងមែនតើល្អខ្លាំងណាស់គឺទឹកច្រើនហើយអ្វីដែលសំខាន់គឺឈ្ងុយណាបើសិនតែបានយកទៅបុកលហុងបុកអីទៀតរត់រត់ទៅជាតិហ្មងណា ដងតាលហុងយើងចាប់ដើមចាប់ជាតិតិបតិបហ្មងអូខេបងប្អូនឥឡូវនេះយើងបានបើកទ្វារដើម្បីទៅក្រោចផ្ទះរបស់យើងហើយហ្នឹងហើយបងប្អូននៅក្រោចផ្ទះរបស់យើងគឺអញ្ចឹងឯងដេកសារផ្ទះយើងຕົកចាស់យើងអត់មានអ្នកណាមើលនៅថែអីអញ្ចឹងទេចានេះគឺជាដងក្រូចរបស់យើងហើយយើងមានដាំទៀបដាំក្រណៅឲ្យទៀតតែលម្អសាយើងវាអស់ផ្លែហើយវាផុតខាយវាអញ្ចឹងណាហើយក្រូចរបស់យើងនេះយើងមានតែមួយដាំនឹងឯងមិនតែបើវាផ្លែវិញផ្លែខ្លាំងមែនតើលម្អសាអត់សូវមានអ្នកសੌចទឹកអញ្ចឹងទៅ ခោចនឹងវាផ្លែពណ៌ស្អាតស្អាតទេសបកវារាងခੰិនခੰិនអញ្ចឹងណាបងប្អូនមិនតែយកបើទឹកខាងក្នុងវិញល្អខ្លាំងមែនតែហើយសម្រាប់ជេចវិញគឺថាជេចដាក់ស្ទងច្រើនមែនទេបងប្អូនឯងមិនតែវាអត់ដល់ពេលយើងអាចกลับពីយោមកบ้านអញ្ចឹងណាវាអត់តចាស់ទេឥឡូវខ្ញុំផ្ទូការបេះក្រូចបីផ្លែនេះសិនណាណាបងប្អូនយកពីថាល្អនោះល្អក្រូចនឹង ហើយខ្ញុំយកមកឲ្យទឹកច្រើនណាមិនតែគាត់ថាសពោវាអត់ស្អាតស្អាតវាអត់ស្អាតសអត់ស្អាតរលុងដូចគេអញ្ចឹងណាបងប្អូនតែល្អអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើការរើសក្រូចហើយចាវីដេអូរបស់ខ្ញុំតឡើងទៅធ្វើដំណើរទៅបេះផ្កាទៅបេះស្លឹកផ្កាងកេះសិលក៏បានបញ្ចប់ខ្លឹមប៉ុណ្្នេះដែរសង្ឃឹមអ្នកបងប្អូនចូលចិត្តវីដេអូមួយនេះហើយជួយចុច Subscribe Channel YouTube របស់ខ្ញុំអ្នកមួយផងអរគុណច្រើនបាយបាយ